ចារនសួស្តីអ្នកជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលខ្ញុំនៅឆ្នាំវៀតណាមទី2នៅក្រឡឹកតាថ្ងៃនេះវិលជប់នៅថ្ងៃថ្មីណាសម្រាប់ការទីម២5ខែ10ឆ្នាំ2026ខ្ញុំបងប្អូនទាំងអស់គ្នាត្រូវការលេខច្បាស់តេតតាំងរបស់ខ្ញុំបានណាសូមប្រាប់8 0 3 5 3 9ខ្ញុំផ្សាយទៀតសូមហុកកត់53 5 3ណាឥឡូវខ្ញុំបងប្អូនមកឆ្នាំដែលខ្ញុំឲ្យរកថ្ងៃទី23នេះណាសម្រាប់បងប្អូនសាមតិសម្រាប់ប្អូនអានខ្ញុំ
ចាំងហើយសម្រាប់ម៉ោង 6:39 ថ្ងៃនេះខ្ញុំអាចអុកកើអង្គរកម្ពុជាណាចាំង អញ្ចឹងដូចនេះខ្ញុំបានបញ្ជាក់ណាបើសិនជាពុកម៉ែបងប្អូនអរគ្នាត្រូវការលេខច្បាស់ណាអាចតាក់ទងលេខទូរស័ព្ទនេះខ្ញុំបានចា 0853 35 ខែដល់របស់នេះខ្ញុំគឺមានតែប៉ុណ្្នឹងទេណាសង្ឃឹមថាពុកម៉ែបងប្អូនអរគ្នាជ្រើសរើសយកលេខនេះខ្ញុំបញ្ជាក់ឲ្យខ្ញុំអរគ្នាណាចា